សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះគឺត្រឹមថ្ងៃទី20ខែវិច្ឆិកាឆ្នាំ2025ម្សិលមិញយើងទទួលបានហេតុការណ៍មួយដែលថៃបានបាញ់ប្រហារមកកាន់កម្ពុជាយើងនៅតំបន់ឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់ស្របពេលដែលក្រុម AOT កំពុងតែចុះទៅអង្កេតការណ៍ហើយក៏មានការជំលះក្រុម AOT ចេញភ្លាមៗដោយសារតែយើងមិនអាចទុកចិត្តថៃបានទេចំណែកការផ្ទុះអាវុធនឹងតាមអភិបាលខេត្តពោធិ៍សាត់អាយដាមខុយរីដាក៏បានបញ្ជាក់ផងដែរថាស្នូកំភ្លើងដែលថៃបានបាញ់ប្រហារនឹងគឺប្រភេទ M16 ឬក៏ M4 បងប្អូនដែលបាញ់គ្រាប់តូចៗទេបងប្អូនមិនមែនគ្រាប់ធំទេស្របពេលដែលថៃបានបាញ់ប្រហារមកលើកម្ពុជាម្សិលមិញបងប្អូនផ្ទុះអាវុធនៅតំបន់ព្រំដែនថ្មដាបងប្អូនប្រទេសថៃក៏ទទួលរងប្រមាណគ្រាប់ពីមីយ៉ាន់ម៉ាដែរបងប្អូនពេលនឹងមីយ៉ាន់ម៉ាកំពុងតែតាមកំចាត់ scammer បងប្អូនបានបាញ់ចូលដល់ប្រទេសថៃខ្ទេចផ្ទះប្រជាជនប្រទេសថៃប្រមាណខ្នងបងប្អូនព័ត៌មាននេះបន្តិចទៀតខ្ញុំនឹងជម្រាបជូនបងប្អូនលំអិតតែម្ដងក៏លេចទៅមើលប្រទេសថៃវិញបងប្អូនម្សិលមិញនេះបន្ទាប់ពីបានធ្វើសកម្មភាពធ្វើឲ្យក្រុម AOT ឃើញផ្ទាល់ភ្នែកបងប្អូនបែរជាចោទកម្ពុជាយើងថានាំ AOT คล้ายៗហើយថៃបានស្នើឲ្យបាទ AOT ពិតប្រាកដដែលនៅក្នុងប្រទេសកម្ពុជាយើងនឹងបាទធ្វើការឲ្យយុត្តិធម៌បន្តិចកុំឲ្យកាន់ជើងខ្មែរពេកបាទកាន់ជើងខ្មែរពេកអីបើមិនសើមិញបាញ់ចូលដីខ្មែរមកគ្រាប់ធំបងប្អូនធ្វើឲ្យបាទប្រជាជនក៏ដូចជាកងទ័ពជួរមុខនឹងមានការប្រុងជើងការខ្ពស់ប្រជាជននឹងគឺភ័យខ្លាចមែនទែនដោយសារតែថៃនឹងវាផ្ទុះអាវុធដោយមិនដឹងហេតុមិនដឹងផលអញ្ចឹងបងប្អូនអញ្ចឹងឲ្យ AOT ធ្វើការយ៉ាងម៉េចបើឃើញផ្ទាល់នឹងភ្នែកហើយបងប្អូនហើយវានៅមានលេសចោតកម្ពុជាថាប្រើផាវកម្មជ្រួចបាទបាញ់ចូលទៅទឹកដីថៃដើម្បីឲ្យវាផ្ទុះនៅទឹកដីថៃបាទហើយថាខ្មែរយើងនឹងចោទថាផ្ទុះអាវុធពីខាងថៃមុនបងប្អូនគំនិតបែបនេះគឺថៃវាចេះតែគិតចេញមកបងប្អូនខ្ញុំជេរថៃលង្ហត់ហើយបងប្អូនជេរថៃលង្ហត់ហើយវាគំនិតថ្មីរហូតតែចំពោះមីយ៉ាន់ម៉ាវិញបងប្អូនគឺបាញ់ចូលដែនធិបតីភាពរបស់ថៃប្រមាណគ្រាប់ថៃអត់ហ៊ានទេបងប្អូនថៃហ៊ានតែជាមួយកម្ពុជាយើងទេអត់ហ៊ានជាមួយគេទេបងប្អូនថៃហ៊ានតែជាមួយកម្ពុជាយើងគឺដោយសារតែកម្ពុជាយើងគោរពនៅកិច្ចព្រមព្រៀងសន្តិភាពគោរពនៅបទឈប់បាញ់បាទមិនចង់មានសង្គ្រាមមិនចង់ផ្ទុះអាវុធធ្វើឲ្យប្រជាជនមានការភ័យខ្លាចអញ្ចឹងទើបថៃនឹងវាចេះតែបានដៃម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតបាទដូចជាម្សិលមិញអញ្ចឹងវាបាញ់មកគ្រាប់មកធ្វើឲ្យបាទប្រជាជននៅតំបន់បាទឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់ហ្នឹងគឺមានការភ័យខ្លាចមែនទែនក្មេងៗដែលកំពុងតែរៀនសូត្រហ្នឹងគឺរត់ចេញពីថ្នាក់អស់ហើយបាទដោយសារតែលឺស្នូផ្ទុះអាវុធចំណែកឯកងទ័ពជួរមុខរបស់កម្ពុជាយើងគឺមានការប្រុងជើងការខ្ពស់និងបានជំលះក្រុម AOT ចេញភ្លាមបាទបន្ទាប់ពីកើតហេតុនោះភ្លាមប៉ុន្តែបាទបន្ទាប់ពីនោះមកគឺថៃអត់ហ៊ានធ្វើសកម្មភាពអីទៀតទេដោយសារតែជាប់ដោះស្រាយបញ្ហានៅព្រំដែនជាប់ជាមួយនឹងមីយ៉ាន់ម៉ាបាទព្រោះត្រូវប្រមាណគ្រប់របស់មីយ៉ាន់ម៉ាបងប្អូនតាក់ទងទៅនឹងរឿងដែលមីយ៉ាន់ម៉ាបាញ់ចូលទៅទឹកដីថៃចង់ដឹងថាតើហេតុផលអ្វីទើបមីយ៉ាន់ម៉ាបាញ់ចូលទៅទឹកដីថៃធ្វើឲ្យខ្ទេចផ្ទះប្រមាណខ្នងរបស់ប្រជាជនថៃហើយថៃគឺអត់ហ៊ានតវ៉ាអត់ហ៊ានស្រែកប្រឆាំងជាមួយនឹងគេដូចស្រែកជាមួយនឹងកម្ពុជាទេបងប្អូនចង់ដឹងថារឿងនេះយ៉ាងណាឥឡូវយើងទៅមើលព័ត៌មានមួយទាំងអស់គ្នាបងប្អូនក្របខ្លោងមីយ៉ាន់ម៉ាហោះធ្លាយទៅចំផ្ទះពលរដ្ឋថៃ5ខ្នងនៅឯព្រំដែនមីយ៉ាន់ម៉ានៅតែបន្តប្រតិបត្តិការកម្ចាត់ក្រុមឧក្រិដ្ឋកម្មអនឡាញហៅថា scammer ហ្នឹងបាទបងប្អូនខ្ទេចផ្ទះ5ខ្នងរបស់ពលរដ្ឋថៃបងប្អូនខ្ទេចផ្ទះ5ខ្នងបងប្អូនហើយចំនួនមនុស្សស្លាប់ចំនួនប្រជាជនដែលត្រូវនៅក្នុងផ្ទះហ្នឹងគឺយើងអត់ទាន់ដឹងថាប្រមាណទេបាទហើយមូលហេតុគឺមីយ៉ាន់ម៉ាបានតាមកម្ចាត់ឧក្រិដ្ឋកម្មបាទក្រុមឧក្រិដ្ឋកម្មឆបោកតាមប្រព័ន្ធអនឡាញឬក៏ online scam ឬក៏ scammer ហ្នឹងបងប្អូនបាទហើយធ្លាយដល់ប្រទេសថៃខ្ទេចផ្ទះ5ខ្នងហើយថៃគឺបាទអត់ហ៊ានធ្វើអីជាមួយមីយ៉ាន់ម៉ាទេដោយមិនបន្ថយដៃឡើយដោយការវាយប្រហារចុងក្រោយបំផុតគឺធ្វើឲ្យគ្រាប់ហោះចូលទៅដល់ដីថៃខ្ទេចផ្ទះពលរដ្ឋថៃថែមទៀតផងតាមការផ្សាយរបស់ទូរទស្សន៍ប៉ុស្តិ៍លេខ7ថៃនៅថ្ងៃពុធទី19ខែវិច្ឆិកាឆ្នាំ2025នេះប្រតិបត្តិការយោធាមីយ៉ាន់ម៉ាបងប្អូនហេតុការណ៍ដែលមីយ៉ាន់ម៉ាបាញ់ចូលទៅទឹកដីថៃនេះគឺស្របពេលដែលបាទថៃបានធ្វើសកម្មភាពបាញ់ប្រហារមកលើកម្ពុជាកាលពីម្សិលមិញតែម្ដងថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2024ចំពេលដែល AOT ឃើញផ្ទាល់នឹងភ្នែកតែម្ដងបងប្អូនក្នុងតំបន់សេដ្ឋកិច្ចពិសេស KK Park នៅជាប់ព្រំដែនថៃបានកំទេចសម្បុក scammer ជាបន្តបន្ទាប់ប៉ុន្តែគ្រាប់ក៏ហោះធ្លាយចូលដីថៃត្រូវចំផ្ទះចំនួន5ខ្នងនៅក្នុងស្រុកមេសតនៃខេត្តតាតាមការពិនិត្យផ្ទះទាំងនោះមានធ្លាយពីដាននិងប្រេះជញ្ជាំងយ៉ាងណាជុំវិញរឿងនេះអាជ្ញាធរថៃក៏មិនប្រតិកម្មអ្វីខ្លាំងក្លាដែរគ្រាន់តែជំរុញឲ្យភាគីមីយ៉ាន់ម៉ាបន្ធូរបន្ថយការប្រើគ្រឿងផ្ទុះប៉ុណ្ណោះនេះមិនបាទជាមួយមីយ៉ាន់ម៉ាគឺអត់ហ៊ានបាទប្រតិកម្មអីខ្លាំងទេបាទបែរជាស្នើសុំគេយ៉ាងស្លូតបូតសុភាពរាបសារចំណែកឯបាទ
សកម្មភាពរបស់ថៃជាមួយនឹងកម្ពុជាយើងបងប្អូនទាហានវាដើរជន់មីនបាទវាប្រកាសសង្គ្រាមប្រមាណលើកប្រមាណសារដោយសារតែទាហានដើរជន់មីនដាច់ជើងបងប្អូនអានេះយើងមើលអាសកម្មភាពថោកទាបរបស់ថៃនេះគឺបាទវារកលេសអាបញ្ហាចង់ផ្ទុះសង្គ្រាមជាមួយខ្មែរយើងមែនទែនបងប្អូនគ្រប់ល្បិចកិច្ចកលគឺវាដាក់មកអស់ហើយបងប្អូនវាដាក់មកអស់ហើយគ្រប់ល្បិចប៉ុន្តែចំពោះមីយ៉ាន់ម៉ាវិញបងប្អូនបាញ់ចូលខ្ទេចផ្ទះ5ខ្នងបងប្អូនបាញ់ចូលទឹកដីថៃនឹងខ្ទេចផ្ទះ5ខ្នងបាទអត់មានតវ៉ាអត់មានខឹងអីគេទេបងប្អូនបែរជាស្នើសុំគេយ៉ាងស្លូតបូតបងប្អូនបាទហើយថៃនេះគឺខ្លាចមីយ៉ាន់ម៉ាតែអត់តន់ដឹងថាកម្ពុជាយើងយ៉ាងណាទេបងប្អូនបាទថៃអត់ដែរជួបសង្គ្រាមប៉ុន្តែចង់ធ្វើសង្គ្រាមជាមួយកម្ពុជាបងប្អូនកម្ពុជាគឺមានបទពិសោធន៍ច្រើនណាស់ពាក់ព័ន្ធទៅនឹងបញ្ហាសង្គ្រាមនេះបងប្អូនអញ្ចឹងកម្ពុជាអត់ខ្លាចថៃទេប៉ុន្តែថៃទេបែរមើលមិនដឹងថាកម្ពុជាបាទជាជើងចាស់បាទពេលទើបតែលើកដំបូងឡើយដែលគ្រាប់នៅខាងមីយ៉ាន់ម៉ាហោះធ្លាយដល់ទឹកដីថៃក្នុងប្រតិបត្តិការកម្ចាត់ scammer នេះពលគឺរឿងបែបនេះធ្លាប់កើតឡើង2ដងរួចមកហើយបាទព័ត៌មាននេះប្រភពដើមរបស់វាគឺផ្សាយនៅក្នុងទូរទស្សន៍ប៉ុស្តិ៍លេខ7របស់ថៃគឺនៅថ្ងៃទី19ខែវិច្ឆិកានេះតែម្ដងបាទបងប្អូននេះព័ត៌មានពិតបងប្អូនដែលចេញផ្សាយដោយទូរទស្សន៍ប៉ុស្តិ៍លេខ7របស់ថៃបងប្អូនប្រហែលស្គាល់ហើយប៉ុស្តិ៍លេខ7គឺល្បីមែនទែននៅក្នុងប្រទេសថៃបានន័យថាវារាប់សិបឆ្នាំហើយអាទូរទស្សន៍ហ្នឹងអញ្ចឹងការផ្សាយព័ត៌មាននេះគឺជាព័ត៌មានពិតដែលកើតឡើងជាលើកទី2ហើយដែលមីយ៉ាន់ម៉ាតាមកម្ចាត់ក្រុម scammer បាទរហូតទៅរកបាញ់ធ្លាយដល់ប្រទេសថៃឲ្យខ្ទេចប្រមាណផ្ទះប្រមាណខ្នងខ្ទេច5ខ្នងបងប្អូនបាទអញ្ចឹងមិនមែនជារឿងធម្មតាទេចំពោះតួលេខមនុស្សបាត់បង់ជីវិតឬក៏រងរបួសអីគឺអត់បានបញ្ចេញទេដោយសារតែនេះគឺជារឿងដែលគួរឲ្យខ្មាស់គេរបស់ថៃមែនទែនដែលមីយ៉ាន់ម៉ាបាទដល់ធ្វើដល់ថ្នាក់នេះហើយថៃនៅតែមិនហ៊ានធ្វើអីជាមួយមីយ៉ាន់ម៉ាបងប្អូនតាមដែលខ្ញុំបានដឹងព័ត៌មានកន្លងមកបាទប្រទេសមីយ៉ាន់ម៉ានេះគឺមានការស្តុកទឹកបាទកម្រិតច្រើនបាទអញ្ចឹងបើថៃហ៊ានតែធ្វើអ្វីមួយបាទបើសិនជាមីយ៉ាន់ម៉ាបើកទឹកបង្ហូរចូលទឹកដីថៃគឺថៃនឹងរលាយហិនហោចអស់ហើយដោយសារតែថៃឥឡូវនេះគឺញោមញីដោយសារទឹកចំនួនហ្នឹងគឺវាបន្តកតុយគ្នាជាង4ខែហើយអត់មានស្រកទេបងប្អូនទឹកចំនួនកន្លែងខ្លះកម្ពស់3ម៉ែត្រកន្លែងខ្លះកម្ពស់4ម៉ែត្រលិចផ្ទះដល់ដបូលហើយប្រជាជនគឺនៅលើដបូលផ្ទះបងប្អូនសពថ្ងៃនេះហើយតាមតួលេខដែលបាត់បង់ជីវិតដោយសារគ្រោះទឹកជំនន់នៅក្នុងប្រទេសថៃហ្នឹងគឺបាទឥឡូវនេះគឺរកឃើញសាកសព20នាក់ចំពោះអ្នកដែលរសាត់អណ្ដែតតាមទឹកទៅហ្នឹងគឺអត់ទាន់ដឹងទេបាទហើយផ្ទះដែលត្រូវបានខូចខាតហ្នឹងរាប់សិបម៉ឺនខ្នងបងប្អូនដូចជាបាទជាង60000ខ្នងបងប្អូនបាទជាង60000ខ្នងអញ្ចឹងមិនតិចទេបងប្អូនបញ្ហានេះជាពិសេសនៅក្នុងខេត្តអយុធ្យាតកតងទៅនឹងបញ្ហាគ្រោះទឹកជំនន់នេះគឺបាទថៃញោមញីខ្លាំងមែនទែនប្រាសាទបុរាណបាទវត្តចំណាស់រាប់រយឆ្នាំបាទគឺត្រូវបានលិចលង់ដោយសារទឹកអញ្ចឹងគឺថៃខ្លាចមីយ៉ាន់ម៉ាបងប្អូនខ្លាចមីយ៉ាន់ម៉ាអាចខ្លាចត្រង់ចំណុចបាទទឹកចំនួននេះមួយបងប្អូនបាទមីយ៉ាន់ម៉ាមានសិលឹក B ពិសេសគឺបាទអាចស្តុកទឹកបាទបិទមិនតន់ឲ្យថៃនឹងលិចហើយបើចង់ឲ្យថៃលិចពេលណាក៏បានដែរបងប្អូនតែឥឡូវគឺថៃលិចស្រាប់ហើយអញ្ចឹងបើសិនជាមីយ៉ាន់ម៉ាបន្ថែមមកទឹកនៅមកទៀតបាទថៃកាន់តែធ្ងន់ធ្ងរហើយតាមបញ្ហាដែលខ្ញុំគិតគឺថៃអត់ហ៊ានជាមួយមីយ៉ាន់ម៉ាបងប្អូនប៉ុន្តែអាចមានរឿងផ្សេងទៀតដែលថៃអត់ហ៊ានជាមួយមីយ៉ាន់ម៉ាក្រៅពីបញ្ហាទឹកចំនួននេះបងប្អូនបាទងាកទៅមើលការផ្ទុះអាវុធវិញបងប្អូនការផ្ទុះអាវុធនេះគឺស្របពេលដែលថៃកំពុងតែធ្វើសកម្មភាពបាញ់ប្រហារមកលើកម្ពុជាក៏ដូចជាបាញ់ប្រហារក្បែរនឹងបាទក្រុម AOT ដែលកំពុងតែអង្កេតការក៏ដូចជាតាមដានសភាពការព្រំដែនបន្ទាប់ពីមានសភាពការក្តៅខ្លាំងនៅតំបន់ព្រំដែនឃុំថ្មដាស្រុកវាលវែងបាទខេត្តពោធិ៍សាត់របស់កម្ពុជាយើងគឺស្របពេលដែលថៃបានធ្វើសកម្មភាពបាទបាញ់ផ្លោងមកកម្ពុជាបាទហើយត្រូវបានមីយ៉ាន់ម៉ានឹងបាញ់ផ្លោងទៅក្នុងប្រទេសថៃ5ខ្នងបងប្អូនអានេះគេហៅថាកម្មតនហ៊ុនបងប្អូនកម្មតនហ៊ុនតែម្ដងបាទម្សិលមិញគឺវាបានបាញ់មកកម្ពុជាស្របពេលដែល AOT ទៅហើយបានចោទកម្ពុជាថាកម្ពុជានឹងនាំក្រុម AOT คล้ายៗទៅប្រើប្រភេទផាវកាំជ្រួចនឹងមានន័យថាបាញ់ចេញពីទឹកដីកម្ពុជាប្រហោះចូលទៅទឹកដីថៃហើយផ្ទុះនៅក្នុងទឹកដីថៃអញ្ចឹងថាកម្ពុជាយើងនឹងចោទថាថៃផ្ទុះអាវុធបាទនេះគឺជាសាច់រឿងដែលបានបង្កើតឡើងដោយប្រទេសថៃបងប្អូនសាច់រឿងដែលបានបង្កើតឡើងថៃវាបាញ់ប្រហារកម្ពុជាមែនទែនបងប្អូនបាញ់ប្រហារដោយមានការផ្ទុះអាវុធពីភាគីថៃតែម្ដងដោយបាញ់គំរាមមកលើកម្ពុជាយើងវាចំពេលដែល AOT ឃើញផ្ទាល់នៅមុខតែម្ដងបាទអញ្ចឹងបានវាបង្កើតសាច់រឿងបាទថាខ្មែរយើងនឹងនាំ AOT คล้ายៗទៅហើយចោទបាទកម្ពុជាថាបាញ់ក្របកាំជ្រួចទៅផ្ទុះនៅទឹកដីវាបាទរួចចោទវាបាទចោទថៃនឹងបងប្អូនចំណែកឯបាទរដ្ឋមន្ត្រីក្រសួងការពារជាតិថៃលោកណតភងណផនិចនឹងក៏បានចេញមកចោទប្រកាន់កម្ពុជាក៏ដូចជាចេញមកគម្រាមប្រកាសគម្រាមកម្ពុជាយើងថាមួយគ្រាប់ដែលបានបាញ់នឹងគ្រាន់តែជាបាទការគម្រាមឬក៏បាញ់បំភ័យកម្ពុជាយើងប៉ុណ្ណោះទេដោយសារតែកម្ពុជាយើងនាំ AOT คล้ายៗទៅបាទហើយបើលើកក្រោយបើសិនជាហ៊ាន
មានរឿងអ្វីផ្សេងទៀតមិនមែនបាញ់គម្រាមមួយគ្រាប់នឹងទេបងប្អូនអាចបាញ់គម្រាមច្រើនគ្រាប់អានេះគឺជាការប្រកាសពីលោកណតភុនណផានិចបន្ទាប់ពីមានសកម្មភាពឬក៏ហេតុការណ៍ដែលកើតឡើងនៅតំបន់ព្រំដែនក្នុងឃុំថ្មដាក៏ដូចជាក្បែរនឹងឃុំអូភ្លុកដំរីក្នុងស្រុកវាវែងខេត្តពោធិ៍សាត់ណាបងប្អូនបាទនេះគឺជាការប្រកាសគម្រាមពីរដ្ឋមន្ត្រីក្រសួងការពារជាតិថៃលោកណតភុនណផានិចថៃគឺផ្កើនមែនទែនថៃគឺផ្កើនមែនទែនអត់ខ្លាចទាំងក្រុម AOT បាទអត់ខ្លាចទាំងអន្តរជាតិអត់ខ្លាចទាំងអាស៊ានទេបងប្អូនឥឡូវនេះគម្រាមអាស៊ានប្រមាថអាស៊ានធ្ងន់ធ្ងរទៅហើយបងប្អូនអញ្ចឹងថៃប្រហែលជាកែលេងបានហើយបើន័យថាថ្នាក់ដឹកនាំរបស់ប្រទេសថៃនឹងកំពុងតែដឹកនាំថៃឲ្យធ្លាក់ចូលទៅរណ្ដៅមួយកាន់តែជ្រៅទៅហើយបងប្អូនដំបូងឡើយថៃប្រកាសបាទហែកចោលកិច្ចព្រមព្រៀងសន្តិភាពនៅនឹងមុខបាទអន្តរជាតិតែម្ដងប្រកាសហែកចោលកិច្ចព្រមព្រៀងសន្តិភាពជាមួយនឹងកម្ពុជាដោយប្រកាសថាអត់ខ្វល់ពីលោកដូណាល់ត្រាំទេបងប្អូនចង់លោកដូណាល់ត្រាំធ្វើអ្វីក៏ថៃលេងខ្លាចដែរបាទបន្ទាប់មកបាទលោកដូណាល់ត្រាំក៏បានដឹងរឿងនេះបាទនឹងបានអនុវត្តតាមបាទកិច្ចការងារដែលលោកដូណាល់ត្រាំត្រូវធ្វើគឺបាទដំឡើងពន្ធបាទដើម្បីឲ្យថៃនឹងវាខ្លាចខ្លះបាទដោយសារតែថៃគឺឥឡូវគឺឆ្លើយណាស់បាទមិនចរចារឿងពន្ធគយជាមួយនឹងថៃទេបាទឥឡូវនេះលោកអនុទានច័ន្ទវរៈគុលកំពុងតែអែបអបក៏ដូចជារនេបរណបជាមួយលោកដូណាល់ត្រាំនិយាយពិភាក្សាដើម្បីបន្ធូរបន្ថយបញ្ហាពន្ធគយជាមួយនឹងអាមេរិកបាទព្រោះថាបញ្ហាការទូតរវាងថៃនិងអាមេរិកឥឡូវនេះកំពុងតែបាទឈានដល់ការលំបាកមួយអញ្ចឹងលោកអនុទានច័ន្ទវរៈគុលកំពុងតែដោះស្រាយជាមួយនឹងបញ្ហានេះងាកទៅមើលខាងព្រំដែននៅវិញបងប្អូននៅតែក្តៅនៅតែបញ្ហាធំបាទគឺរដ្ឋមន្ត្រីការពារជាតិថៃគឺអត់បាទបទូបថយបញ្ហាក្តៅនៅតំបន់ព្រំដែននេះទេមានតែធ្វើឲ្យព្រំដែនកាន់តែក្តៅឡើងពីមួយថ្ងៃទៅមួយថ្ងៃបងប្អូននៅពេលដែលមានព័ត៌មានថ្មីអ្វីទៀតខ្ញុំបាទនឹងជម្រាបជូនអស់លោកអ្នកជាបន្តទៀតបាទសូមអរគុណសូមជម្រាបលា